ចាំអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកសាកផលិតផលអ៊ីស្តាលីអេឡេសជួយលោកពូដែលក៏លោកពូគាត់មានបញ្ហាដកក្រុមនៅនេះគឺខ្លាំងហើយក៏ទៅនៅគាត់ជួយខ្លាំងអញ្ចឹងយើងធ្វើការលាបជូនគាត់ចា៎ហើយផលិតផលរបស់យើងគឺយើងមានអាញ្ញាប័នឆ្លងកាត់សុខាភិបាលត្រឹមត្រូវនៃការធ្វើទីផ្សារចា៎នេះគឺជាប្រភេទសាច់លេគ្រីមចា៎អញ្ចឹងក្រៅពីការប្រើយើង ចឹងក្រៅពីការប្រើយើងច្បាស់ចឹងមកហើយយើងយកទឹកតិចតិចខ្ញុំមកវាយទឹកហើយលាបនៅក្រុមផ្នែកបងលោកពូក៏លោកពូក៏មានបញ្ហាដកក្រុមផ្នែកខ្លាំងចា៎លោកពូមើលឡើងលើទៅណែគាត់មានបញ្ហាថ្នាក់ក្រុមផ្នែកហ្នឹងគឺជ្រៅហ្មង ចឹងក្រៅពីការលាបហើយពីនាទីយើងធ្វើការបកបកហើយលោកពូក៏មានបញ្ហាកតុយផ្នែកគាត់នឹងជ្រួញខ្លាំងចាជ្រួញខ្លាំងចាហើយដកក្រុមផ្នែកគឺខ្លាំងហ្មងចឹងក្រៅពីការធ្វើតេស្តឲ្យគាត់នេះហើយយើងនឹងបកជូននៅពេលដែលតឹងគឺនៅបាន 8 ម៉ោងចា ចឹងនៅបាន 8 ម៉ោងណាចាអញ្ចឹងអាចតទៅខាងដំណើរចែកចាចាអរគុណ